នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី ចាប់ពីរដ្ឋធានីវ៉ាស៊ីនតោននាងខ្ញុំម៉ៃសុធានីសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំបាទមានរិទ្ធក៏សូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានចាយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃប្រហ័ស13កើតខែមិថុនាឆ្នាំវកអត្តសកបុត្តសករាជ2005ហើយដល់ត្រូវនឹងថ្ងៃទី9ខែកុម្ភៈគ្រិស្តសករាជ2017 ជារំបងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅលោកហ៊ុនសែនចំអឲ្យសហរដ្ឋអាមេរិកថាទម្លាក់គ្រាប់បែកលើកម្ពុជាហើយទាលួយពីខ្មែរថែមទៀតលោកសំរងស៊ីរំលឹកសារមិនយកខ្មែរណាជាសត្រូវបន្ទាប់ពីប្រមានប្តឹងប្រមុខបកកណ្ដាលអំណាចទៅតុលាការប្រមត្តនអន្តរជាតិ លោកហ៊ុនសែនប្រមានបិទគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុណាដែលធ្វើឲ្យពលរដ្ឋច្រឡំថាចំពាក់បំណុលរដ្ឋជនជាតិវៀតណាមរស់នៅខេត្តស្ទឹងត្រែងមិនទាន់បានត្រៀមខ្លួនរុះរើផ្ទះពីមាត់ទន្លេរួមនឹងព័ត៌មានផ្សេងៗទៀត ជាបន្តទៅទៀតនេះខ្ញុំបាទមានរិទ្ធសូមជូនព័ត៌មានពិស្ដា លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបន្តស្នើសុំឲ្យរដ្ឋបាលអាមេរិកថ្មីលុបបំណុលកម្ពុជាដែលចម្ពាក់កាលពីសម័យរដ្ឋាភិបាលលោកលន់នល់ក្នុងទស្សវត្សទី70ក្នុងពិធីបញ្ចុះហាន់សីមាព្រះវិហារនៅភ្នំពេញលោកហ៊ុនសែនបានចំអកឲ្យសហរដ្ឋអាមេរិកថាអាមេរិកទម្លាក់គ្រាប់បែកលើកម្ពុជាហើយទាមទារលុយពីខ្មែរថែមទៀត សូមអាមេរិកកាន់គុំទាលុយខ្មែរឥឡូវរហូតកាន់តែឃើញមិនដើមគ្រាប់បៃចកោមហ្នឹងអាវុធគីមីនេះឥឡូវនេះគាត់លឺអាហ្នឹងឲ្យចលាក់ធ្លាក់ជួអស់ស្លឹកឈើឥឡូវនេះអាមេរិកកាន់ហើយអាមេរិកកាន់ប្រទេសនេះទៅប្តីដូណាល់ត្រាម៉ោយយ៉ាងម៉េចទៅវាយទាលុយនេះវាយយើងហើយទាលុយយើងនេះវាមិនយល់ឡើយឥឡូវហ្នឹងមានចលនាប្រជាពលរដ្ឋច្រើនកន្លែងបាន គាំទ្រឲ្យលុបបំណុលសង្គមថាបកនយោបាយនេះនៅកម្ពុជាក៏គាំទ្រឲ្យលុបបំណុលដែរតែបកប្រឆាំងគឺជឿជាក់ថាມັນទៀងទាទេព្រោះគាត់នឹងព្រោះកូនចៅអាមេរិកការបញ្ជាក់គោលចំហររបស់កម្ពុជាពេលនេះជាការឆ្លើយតបទៅនឹងព្រឹត្តិកម្មរបស់ស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាពាក់ព័ន្ធនឹងបំណុលកម្ពុជា កាលពីថ្ងៃទី3ខែកុម្ភៈឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាលោកវីលៀមហៃប្រាប់អ្នកសារព័ត៌មានថាសហរដ្ឋអាមេរិកមិនដែលបានពិភាក្សាឬពិចារណាដល់ការលុបចោលបំណុលកម្ពុជាដែលចម្ពាក់នោះទេឯអគ្គរដ្ឋទូតសហរដ្ឋអាមេរិករូបនេះបានបញ្ជាក់ថាចំនួនបំណុលដែលកម្ពុជាចម្ពាក់សហរដ្ឋអាមេរិកនាសម័យសាធារណរដ្ឋខ្មែរមិនដល់200លានដុល្លារនោះទេប៉ុន្តែរហូតមកដល់ពេលនេះបំណុលនេះចេះតែកើនឡើងជិត500លានដុល
ការបំណុលនេះចេះតែកើនឡើងទៀតឡើយហើយគួរតែឆាប់ដោះស្រាយបើមិនដូច្នោះទេចំនួនបំណុលនេះនឹងចេះតែបន្តកើនឡើងទៀត ការពីថ្ងៃ ពុធ ទី 8 សាមញ្ញនេះដែរលោកហ៊ុនសែនក៏បានសច្ចាថាលោកនឹងបើកយុទ្ធនាការដ៏ធំមួយក្នុងការប្រយុទ្ធប្រឆាំងអ្នកជួញដូរគ្រឿងញៀនក្រោយពីបានចាប់ខ្លួនមនុស្សជាង 2400 នាក់ពាក់ព័ន្ធនឹងបទល្មើសជួញដូរគ្រឿងញៀនក្នុងរយៈពេលតែមួយខែកន្លងមកប៉ុន្តែលោកហ៊ុនសែនអះអាងថា ការបង្ក្រាបអំពើជួញដូរគ្រឿងញៀននៅកម្ពុជានិងគ្មានការបង្ហូរឈាមឡើយមានមនុស្សជិត2500នាក់ត្រូវបានចាប់ខ្លួនក្នុងបទល្មើសគ្រឿងញៀនកាលពីខែមុនក្នុងចំណោមនោះមានមនុស្សជាង1700នាក់ជាអ្នកប្រើប្រាស់គ្រឿងញៀនហើយក្នុងរយៈពេល1ឆ្នាំកន្លងមកនេះយ៉ាងហោចណាស់មានមនុស្ស9800នាក់ត្រូវបានចាប់ខ្លួនដោយសារបញ្ហាគ្រឿងញៀននេះដែរ លោកនាយកជាទីមេត្រីលោកសំរងស៊ីប្រធានគណៈបកប្រឆាំងដែលកំពុងរស់នៅក្រៅប្រទេសរំលឹកសានយោបាយមិនយកខ្មែរណាជាសត្រូវបន្ទាប់ពីលោកប្រមានប្តឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកហេងសំរិនថ្នាក់ដឹកនាំគណៈបកកណ្ដាលអំណាចទៅតុលាការប្រមត្តនអន្តរជាតិ ICC ចំណែកមន្ត្រីគណៈបកកណ្ដាលវិញថាគ្មានអ្វីចម្លែកនោះទេចំពោះមេគណៈបកប្រឆាំងរូបនេះព្រោះចរិតរបស់លោកសំរងស៊ីដូចខ្មោចចេញខ្មោចចូលនិយាយមិនអាចយកជាការបាន លោកប្រាជ្ញរៀបការព័ត៌មាននេះលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានបង្ហោះសារតាម Facebook នៅថ្ងៃទី 8 ខែកុម្ភៈដោយសរសេរពាក្យមួយឃ្លាថា
Young trời che ru nơi chim mùi knee. Khang crown pi mùi clean nu. Chi vi de o de minh rub lop. Nung lop ni yu ra mặt trời hun sàn. Ong kui chim mùi knee. Dai lok hun sàn. Climb the can porot kmai no prate malaysia. Kal pitch nam pi pon up ram. We de o ni chi sàn yo bay ti mùi ni riapel chong krai. Kna dai promuk in a pak kanam nad. But plo cho cha chim mùi lok sam nang si. Srap knee nu dai. Look something see time on Hossa, Vipraha, Clang Clang, and Jump Jump, though promoting that papa chich on Campuchi. Chippy Saku look near you around Montrey Hun San. Garanay just dying? Calpit Nai Ti from Peak High Compare. Look from Min Padang Lok Hun San, Padang Lok Hain Samren, the Cantolaka Promaton on Trachit. Tlang I see straight down one time, time to the sap. Look something see in a jeta, tuna penny. Means a pip can of your by tongue tying young knack day. ប៉ុន្តែគួរមានការរំលឹកសារនយោបាយណាល្អសម្រាប់កម្ពុជាដែលខ្មែរមិនត្រូវចាត់ទុកខ្មែរណាជាសត្រូវលោកថានៅពេលនេះមិនទាន់មានសញ្ញាចរចាណាមួយរវាងគណៈបកទាំងពីរនៅឡើយទេជាងនេះទៅទៀតលោកសំរងស៊ីយល់ថាមានតែការជជែកគ្នាដោយសន្តិវិធីនិងការគ្រប់គ្នាទៅវិញទៅមកទេទើបអាចរកដំណោះស្រាយដែលកំពុងកើតមាននេះបាន ยืงตรึงรมลึกเอาคืนยืงแต่ออกเนี้ยครุบศาสนาปะหมายครุบเรื่องในการนโยบายเตรียมจองจำท่าประเทศยืงคือบัดมองตึกใดชราบอร์ติสเบอร์เงียบอร์ติสจีจวนบอร์ติสเก่งประวัติปีหน้าได้ยืงใบปะเนี้ยปีหน้าได้ยืงจะบังเนี้ยชั่วเนี้ยสำหรับเนี้ยคือบอร์ติสชีวิตโอกาสหนึ่งให้ช่วยไม่กลมชั่วเนี้ยกลมกับสำหรับเนี้ยก็มาเอาบอร์ติสชีวิตโอกาส យ៉ាងណាក៏ដោយចុះមុនមួយថ្ងៃដែលលោកសំរងស៊ីបង្ហាញសារបែបបន្ថយកម្ដៅនយោបាយដូចនេះលោកបានប្រមានប្តឹងលោកហ៊ុនសែននិងលោកហេងសំរិនទៅតុលាការប្រមត្តនអន្តរជាតិពីបទអក្រិតកម្មប្រឆាំងមនុស្សលោកក្នុងសំណុំរឿងផែនការកប្រាំដែលលោកចោទប្រកាន់ថាមានការសម្លាប់រង្គាលឬការកេណ្ឌពលរដ្ឋស្លូតត្រង់ដោយបង្ខំបញ្ជូនទៅឲ្យស្លាប់ក្នុងចន្លោះពីឆ្នាំ1900ដល់ឆ្នាំ1911ដល់ឆ្នាំ1918ដើម្បីឲ្យតុលាការអន្តរ
ដែលជាសាក់សីនិងជនរងគ្រោះឬក្រុមគ្រួសារនិងមិត្តភក្តិជនរងគ្រោះគ្រប់គ្រាន់លោកនឹងដាក់ពាក្យប្តឹងទៅតុលាការ ជាងនេះទៅទៀតលោកយល់ថាប្រសិនបើគណៈបកទាំងពីរមានការដោះដូរគ្នាដែលជាការទម្លាក់ចោលបណ្ដឹងរៀងៗខ្លួនអាចនឹងមានសញ្ញាវិជ្ជមាននៃការចរចាឡើងវិញ ដោយសារយើងឃើញថ្មីៗនេះគឺតុលាការសារ៉ាមិនវិជ្ជាគុំរដ្ឋនាការរឿងក្តីនៅជំនួសនៅពាក់ព័ន្ធនឹងប្រមុខដឹកនាំហើយក្រៅពីនេះទៀតមានបណ្ដឹងនៅផ្លូវវែងស្រេងនៅជាដើមតេតងរឿងក្តីក្តាមនៅតុលាការនេះដែរភាគីគណៈបកប្រជាជនកម្ពុជារួមមានលោកហ៊ុនសែនលោកហេងសំរិននិងលោកហៅនាំហុងជាដើមនោះនាំគ្នាប្តឹងលោកសាមញ្ញស៊ីទៅកាន់តុលាការក្រុងភ្នំពេញទាមទារឲ្យចាប់ដាក់ទុកនិងទារជាសំណងជំងឺចិត្តរាប់លានដុល្លារសហរដ
ពីបទទីរនកម្មភារយារបស់មន្ត្រីជាន់ខ្ពស់នៃគណៈបកនេះដែលកំពុងជាប់ឃុំគឺលោកមីតសវណ្ណារាបានប្តឹងលោកហ៊ុនសែននិងកូនប្រុសច្បងរបស់លោកហ៊ុនសែនគឺលោកហ៊ុនម៉ាណែតពីបទទីរនកម្មភារយកម្មអន្តរជាតិការបំពានបំពានលើរូបរាងកាយនិងករណីមួយចំនួនទៀតទៅកាន់តុលាការសហរដ្ឋអាមេរិកករណីចុងក្រោយនេះគឺលោកសាមេងស៊ី ព្រមមានប្តឹងលោកហ៊ុនសែននិងលោកហេងសំរិនទៅកាន់តុលាការប្រមត្តអន្តរជាតិក្នុងសំណុំរឿងផែនការក 5 ខ្ញុំប្រាជ្ញាអាស៊ីសេរីភ្នំពេញតាក់ទងនឹងរឿងនេះដែរលោកមេធាវីហុងកំសួនយល់ថានៅពេលដែលលោកសំរងស៊ីដាក់ពាក្យបណ្តឹងទៅតុលាការនឹងទទួលពាក្យបណ្តឹងនោះ
ដែលមានប្រកាសថាតុលាការប្រមត្តនអន្តរជាតិនឹងទទួលចាត់ការបណ្ដឹងនេះទេព្រោះមុនពេលតុលាការនេះចាត់ការករណីណាមួយលុះត្រាតែបណ្ដឹងនោះបានបំពេញបែបបទអន្តរជាតិត្រឹមត្រូវលោកមេធាវីថាលោកមិនអាចវាយតម្លៃយ៉ាងណាចំពោះបណ្ដឹងនេះបានទេព្រោះលោកមិនទាន់បានឃើញពាក្យបណ្ដឹងរបស់លោកសំរាំងស៊ីនៅឡើយទេ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអំពាវនាវឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងអស់ត្រូវបញ្ជាក់ថាខ្លួនជាវិស័យឯកជននិងមិនមែនជារបស់រដ្ឋទេលោកក៏បានអំពាវនាវឲ្យប្រជាពលរដ្ឋត្រូវពិនិត្យលទ្ធភាពមុននឹងខ្ចីលុយពីមីក្រូហិរញ្ញវត្ថុរីឯអ្នកសេដ្ឋកិច្ចថាការអំពាវនាវរបស់រដ្ឋាភិបាលជារឿងត្រឹមត្រូវប៉ុន្តែជំរុញឲ្យរដ្ឋាភិបាលបង្កើតការងារក្នុងស្រុកឲ្យបានច្រើនដើម្បីជួយប្រជាពលរដ្
ដែលមានហេតុផលជាច្រើនដែលធ្វើឲ្យប្រជាពលរដ្ឋមិនអាចចូលរួមក្នុងការប្រជុំនៅថ្ងៃទី6នៅតែមិនអប់រំអ្នកខ្ចីប្រាក់ឲ្យយល់ច្បាស់ពីរឿងបំណុលរបស់ឯកជនហើយនៅតែបន្តធ្វើឲ្យប្រជាពលរដ្ឋយល់ច្រឡំថាពួកគាត់ជាប់ជំពាក់បំណុលរបស់រដ្ឋនោះត្រូវបិទចោលតែម្ដងលោកថារដ្ឋគ្មានសិទ្ធិឲ្យពលរដ្ឋខ្ចីប្រាក់នោះទេ ហើយតើដាក់ជាដោតទៅធ្វើរឿងហ្នឹងហើយតាមគ្រឹះស្ថានទាំងអស់ទាំងសាខាអាទីត្រការធំរបស់គាត់ក៏ត្រូវដាក់ថាជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុបើមិនមានលទ្ធភាពទេសូមកុំខ្ចីជាពិសេសការខ្ចីយកទៅប្រើប្រាស់ខុសគោលដៅការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះធ្វើឡើងក្នុងពិធីបញ្ចុះសីមាព្រះវិហារវត្តព្រៃប្រាក្នុងខណ្ឌច្បាមពៅនៅព្រឹកថ្ងៃទី8ខែកុម្ភៈឥឡូវទៅដាក់ជាដោតទៅធ្វ
ដោយមិនយកការប្រាក់នៅដំណាក់កាលដែលប្រជាពលរដ្ឋកំពុងជួបការលំបាកដូចជាជួបគ្រោះរាំងស្ងួតនិងគ្រោះទឹកជំនន់ជាដើមប្រធានអគ្គនាយកធនាគារអេស៊ីលីដាលោកអិនចាន់នីមានប្រសាសន៍ថាជាធម្មតាអ្នកខ្ចីក៏ដឹងច្បាស់ថាអ្នកណាជាម្ចាស់បំណុលព្រោះមានកិច្ចសន្យាត្រឹមត្រូវនិងចូលមកដល់គ្រឹះស្ថានផ្ដល់កម្ចីនោះតែម្ដងទោះជាយ៉ាងណាលោកថានឹងពន្យល់ដល់ប្រជាពលរដ្ឋបន្ថែមទៀត រីឯអ្នកសិក្សាការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនីមានប្រសាសន៍ថារឿងពលរដ្ឋយល់ច្រឡំថាពួកគាត់ជំពាក់បំណុលរដ្ឋនោះមិនមែនជាកំហុសរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនោះទេព្រោះស្ថាប័ននីមួយៗតែងប្រាប់ឈ្មោះទៅអតិថិជនដើម្បីបានឈ្មោះល្បីក៏ប៉ុន្តែពលរដ្ឋទៅវិញទេដែលនៅតែចម្លងភាសាមកពីរបបប៉ុលពតព្រោះរបបប៉ុលពតក៏ប្រាប់ពីអង្គការ បន្ថែមពីនេះលោកបណ្ឌិតមាសនីយល់ថាការលើកឡើងរបស់រដ្ឋាភិបាលនៅពេលនេះគឺបង្ហាញពីការបារម្ភអំពីស្ថានភាពនៃប្រាក់កម្ចីរបស់ពលរដ្ឋដែលកាន់តែមានលក្ខណៈធ្ងន់ធ្ងរយើងនិយាយពីប្រាក់កម្ចីធ្ងន់ណាស់ធ្ងន់មែនទែនមានភូមិខ្ញុំស្ដាប់ទៅមកដល់ពេលនេះមិនតិចជាង5-8%ហើយអាចរហូតដល់100%ជាប្រាក់គ្រប់គ្នាទាំងអស់ហើយត្រូវនៅពេលដែលមានវិបត្តិអត់មានទីផ្សារផលិតផលទាំងផង ធ្វើឲ្យការចេញប្រាក់នេះមានការប្របាក់ពិសេសក្នុងឆ្នាំនេះវាបាក់ខ្លាំងហើយការប៉ះពាល់មកដល់ជីវភាពនៃពីឆ្នាំចុងក្រោយនេះមិនមែនប៉ះតែកសិករតូចៗទេគឺឥឡូវនេះចាប់ដល់ប៉ះដល់កសិករធ្នាក់កណ្ដាលថ្នាក់ធំដែលផ្សេងលើរហូតដល់រដ្ឋមើលដុល្លារហើយដល់ពេលទំនោរឬក៏ស្រូវបានហើយទៅទៅវាអត់ចេញឬក៏អត់មានទីផ្សារឬក៏អត់ចំណេញបានលោកហ៊ុនសែនក៏បានបញ្ជាឲ្យសមាជិកចាប់ខ្លួនអ្នកនយោបាយណា ដែលដាក់ឃោសនាប្រាប់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានថាបើខ្លួនឈ្នះឆ្នោតនិងលុបបំណុលរបស់ពួកគេដែលជំពាក់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាក់ទងនឹងបញ្ហាបំណុលពលរដ្ឋនេះដែរសាស្ត្រាចារ្យផ្នែកសេដ្ឋកិច្ចលោកបណ្ឌិតតេងដលុចមានប្រសាសន៍ថាដើម្បីធ្វើឲ្យកម្រិតជីវភាពពលរដ្ឋរីកចម្រើននិងកាត់បន្ថយការជំពាក់បំណុលនោះរដ្ឋាភិបាលត្រូវពង្រឹងការបង្កើតការងារនិងជំរុញឲ្យអ្នកវិនិយោគទាំងជាតិន
ដែលមានសង្គមស៊ីវិលដែលឃ្លាំមើលការគោរពសិទ្ធិកម្មករព្រួយបារម្ភចំពោះការដោះលែងអតីតអភិបាលក្រុងបាវិតលោកឈូបណ្ឌិតចេញពីពន្ធនាគារសារព័ត៌មានក្នុងស្រុកមួយចំនួនបានរាយការណ៍ការពីថ្ងៃពុធម្សិលមិញថាលោកឈូបណ្ឌិតដែលមានទោសដោយសារបានបាញ់កម្មករនៅរោងចក្រកៅវេក្នុងក្រុងបាវិតខេត្តស្វាយរៀងចំនួន3នាក់ឲ្យរងរបួសធ្ងន់នោះត្រូវបានរួចខ្លួនចេញពីពន្ធនាគារហើយបន្ទាប់ពីលោកបានបញ្ចប់ទោសក្នុងពន្ធនាគារ
ប្រធានមជ្ឈមណ្ឌលសម្ព័ន្ធការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់លោកមឿនដុល្លារបានប្រតិកម្មភ្លាមៗជុំវិញករណីនេះថាលោកឈូបណ្ឌិតអាចនៅមានឥទ្ធិពលក្នុងសង្គមនៅឡើយជាពិសេសទៅលើជនរងគ្រោះខណៈពួកគេទាំង3នាក់ជាជនរងគ្រោះមិនទាន់ជាសះមុខរបួសដោយគ្រាប់កំភ្លើងរបស់លោកឈូបណ្ឌិតនៅឡើយ ហើយការចេញពីព័ន្ធនាគាររបស់លោកឈូបណ្ឌិតនេះគឺក៏ជាអាចធ្វើឲ្យជនរងគ្រោះនឹងមានការព្រួយបារម្ភផងដែរពាក់ព័ន្ធនឹងសវត្ថិភាពរបស់ខ្លួនលោកឈូបណ្ឌិតត្រូវបានសាលាដំបងខេត្តស្វាយរៀងកាត់ទោសដាក់ពន្ធនាគាររយៈពេល1ឆ្នាំកន្លះនិងពិន័យជាប្រាក់ចំនួន 38 លានរៀលឬជិត 10,000 ដុល្លារសហរដ្ឋអាមេរិកជាសំណងដល់ជនរងគ្រោះទាំង3នាក់ក្នុងបទបង្កប់របួសស្នាមដោយអចេតនា លោកបានចេញសារភាពកាលពីថ្ងៃទី20ខែកុម្ភៈឆ្នាំ2015ក្រោយពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសគាំទ្រចំណាត់ការរបស់ប៉ូលីសអន្តរជាតិ ចាលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីស្រីដែលផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនចាមជ្ឈមណ្ឌលកម្ចាត់មានកម្ពុជាហៅកាត់ថាស៊ីម៉ាក់បានប្រកាសពីទីតាំងកប់គ្រាប់បែកគីមីពីគ្រាប់ដែលមិនទាន់ផ្ទុះហើយដែលកប់នៅក្នុងដីអស់ជិត 50 ឆ្នាំមកហើយនៅខេត្តស្វាយរៀងក៏ប៉ុន្តែអាជ្ញាធរមូលដ្ឋានខេត្តនេះនៅមិនទាន់មានការដាក់សញ្ញាសម្គាល់គ្រោះថ្នាក់ដើម្បីហាមពរត់កុំឲ្យទៅក្បែរឬក៏ឆ្លងកាត់នៅទីនោះ សហចៅក្រមស៊ើបអង្កេតអន្តរជាតិនៃសាលាក្តីខ្មែរក្រហមបានចេញសេចក្តីសម្រេចកាលពីថ្ងៃពុធទី8ម្សិលមិញដោយរកឃើញថាការវាយប្រហាររបស់រដ្ឋឬអង្គការមួយលើសមាជិកនៃកងកម្លាំងប្រដាប់អាវុធខ្លួនឯងគឺជាការវាយប្រហារលើជនស៊ីវិល សេចក្តីសម្រេចនេះពាក់ព័ន្ធនឹងសំណុំរឿងស៊ុនស៊ុនបីដែលមានជនត្រូវចោទមាសមុតនិងសំណុំរឿងស៊ុនស៊ុនបួនដែលមានជនត្រូវចោទអោអោនយឹមទឹកនិងអឹមចែមអ្នកទាំងបួននាក់នេះត្រូវបានចោទប្រកាន់ជាច្រើនបទល្មើសរួមមានអំពើប្រល័យពូជសាសន៍អំពើបំពៀនបំពានយ៉ាងធ្ងន់ធ្ងរទៅលើអនុសញ្ញាទីក្រុងហ្សឺណែវឆ្នាំ 1949និងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិ ដែលក្នុងនោះរួមមានការធ្វើមនុស្សឃាតការសម្លាប់រង្គាលការធ្វើឲ្យទៅជាទាសករការដាក់ក្នុងមន្ទីរឃុំឃាំងការធ្វើទារុណកម្មការធ្វើទុកបុកម្នេញនិងអំពើអមនុស្សធម៌ដល់ទៅទៀតសេចក្តីសម្រេចរបស់សហចៅក្រមបន្តថាការវាយប្រហារលើជនស៊ីវិលជាធាតផ្សំមួយក្នុងចំណោមធាតផ្សំទាំង4នៃបទឧក្រិដ្ឋប្រឆាំងមនុស្សជាតិធាតផ្សំទី1តម្រូវឲ្យមានចំនួនប្រដាប់អាវុធ ធីបសំទី2តម្រូវឲ្យមានទំនាក់ទំនងគ្នារវាងអំពើរបស់ជនជាប់ចោតនិងចំនួនប្រដាប់អាវុធនោះធីបសំទី3តម្រូវឲ្យអំពើរបស់ជនជាប់ចោតជាផ្នែកមួយនៃការវាយប្រហារនោះនិងធីបសំទី4តម្រូវឲ្យការវាយប្រហារនោះសំដៅលើប្រជាជនស៊ីវិលប៉ុន្តែក្រុមមេធាវីការពារក្តីលោកមាសមុតអោអោននិងយឹមទឹកជំទាស់ទៅនឹងការអះអាងបែបនេះ ការស៊ើបអង្កេតរយៈពេលជាង8ឆ្នាំលើសំណុំរឿងស៊ុនស៊ុនបីនិងស៊ុនស៊ុនបួនត្រូវបានបិទបញ្ចប់នៅខែធ្នូឆ្នាំ2016និងរងចាំនីតិវិធីបន្តប៉ុន្តែកិច្ចស៊ើបសួរប្រឆាំងនឹងលោកយឹមទឹកនៅក្នុងសំណុំរឿងស៊ុនស៊ុនបួននៅមិនទាន់បានបិទបញ្ចប់នៅឡើយទេរហូតមកដល់ពេលនេះសាលាក្តីខ្មែរក្រហមបានបើកដំណើរការកាត់ក្តីអស់រយៈពេល នឹងចំណាយថវិកាអស់ជាង200លានដុល្លារអាមេរិកជាលទ្ធផលសាលាក្តីនេះបានកាត់ទោសឲ្យអតីតមេគុកទួស្លែងលោកកាំងកេចអ៊ីវហៅដូចនៅក្នុងសំណុំរឿងស៊ុនស៊ុន1និងអតីតមេដឹកនាំជាន់ខ្ពស់ខ្មែរក្រហម2រូបគឺលោកនួនជានិងលោកខៀវសំផនក្នុងសំណុំរឿងស៊ុនស៊ុន2ឲ្យជាប់ពន្ធនាគារអស់មួយជីវិត លោកនៅនេះជាទីមេត្រីពីខេត្តស្ទឹងត្រែងអំណោះវិញពលរដ្ឋវៀតណាមរស់នៅតាមមាត់ទន្លេទឹកមេគង្គនិងទន្លេសេកុងនៅពុំទាន់ត្រៀមលក្ខណៈរស់រើលំនៅឋានស្របតាមសេចក្តីជូនដំណឹងរបស់អាជ្ញាធរនៅឡើយទេដោយសារពួកគេភ័យច្រានមានជីវភាពក្រីក្រនិងគ្មានប្រាក់រស់រើ
ពួកគេទទួចឲ្យអភិបាលខេត្តស្ទឹងត្រែងលោកមុំសរឿនគិតគូររៀបចំលំនៅឋានថ្មីនិងដីសម្បត្តិសង្គមគិច្ចនៅតំបន់ណាមួយឲ្យពួកគេបានរស់នៅសមរម្យមានអគ្គិសនីនិងទឹកប្រើប្រាស់គ្រប់គ្រាន់លោកម៉ែនសទីរីការព័ត៌មាននេះ ពលរដ្ឋវៀតណាមនឹងមួយចំនួនតូចជាពលរដ្ឋខ្មែរ50កំពុងស្ទាក់ស្ទើរសម្រាប់ចិត្តរស់រើលំនៅឋានតាមសំណើរបស់អាជ្ញាធរក្រុងស្ទឹងត្រែងដោយសារតំបន់នោះបានក្លាយជាទំលាប់ពួកគេរស់នៅច្រើនឆ្នាំទៅហើយពួកគេភាគច្រើនប្រកបមុខរបរនេសាទត្រីធ្វើអាជីវកម្មឈើប្រណិតនិងកែច្នៃគ្រឿងសង្ហារឹមជនជាតិវៀតណាមរស់នៅតាមមាត់ទន្លេនៃភូមិបាចុងសង្កាត់ប្របានគឺលោកស្រីច្រាំងធីសាមឲ្យដឹងថ្ងៃទី8កុម្ភៈ
លោកស្រីថាញាធរក្រុងនៅពំទាន់ជួនដំណឹងផ្ដាល់ដីសម្បត្តិនសង្គមកិច្ចដើម្បីឲ្យពួកគាត់កក់ក្ដៅនៅឡើយលោកស្រីបញ្ជាក់ថាពួកគេមិនអាចរស់នៅតំបន់ដាច់ស្រយាលបានទេព្រោះលំបាករកស៊ីហើយការដែលរស់នៅតាមមាត់ទន្លេងាយស្រួលនេសាទចិញ្ចឹមជីវិតជាដើមវាផងឲ្យយើងដៃឲ្យទឹកឲ្យភ្លើងអីក៏ខនឹងកន្លែងណាក៏ទៅដែរចឹងណាគាត់ថាដុតមុននឹងថាដាញ់ទៅទេនឹងដឹងនៅណាទេហើយបើយើងលើកទៅគេឲ្យលូនទិញទូ
ពលរដ្ឋវៀតណាមម្នាក់ទៀតដែលកំពុងធ្វើអាជីវកម្មឈើប្រណិតក្រោមផ្ទះមាត់ទន្លេនៃសង្កាត់ព្រះបាទលោកស្វាយច័ន្ទខាត់ណាលើកឡើងថាលោកពុំតាន់ទទួលសេចក្តីជូនដំណឹងស្តីពីការជម្លៀសចេញពីលំនៅឋានរបស់អាជ្ញាធរនៅឡើយទេលោកបញ្ជាក់ថាគ្រួសារលោកផ្ដាំរស់នៅមាត់ទន្លេជាង 20 ឆ្នាំមកហើយនិងចាប់យកអាជីពកែច្នៃគ្រឿងសង្ហារឹមពីអីមកការខ្ញុំដាក់កំឡោះរហូតដល់មានប្រពន្ធកូនខ្ញុំសហោទិញណា អាស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យសាលាខេត្តស្ទឹងត្រែងលោកម៉ែនគង់ដើម្បីសុំការបំភ្លឺករណីនេះបានទេនៅថ្ងៃទី8ខែកុម្ភៈព្រោះទូរស័ព្ទហៅចូលគ្មានអ្នកទទួលតែលោកធ្លាប់បញ្ជាក់ថារដ្ឋបាលខេត្តស្ទឹងត្រែងបានបង្កើតគណៈកម្មការដើម្បីដោះស្រាយបញ្ហានេះបន្ទាប់ពីអាជ្ញាធរបានស្រង់ទិន្នន័យនិងផ្ទៀងផ្ទាត់ធ្វើបច្ចុប្បន្នភាពឡើងវិញហើយក្រុងប្រជុំផ្សព្វផ្សាយឲ្យពលរដ្ឋរួចរើច
สำหรับอ้อยปูรวดพลับโดลมเนื้อทันเตอร์รุ่นเนื้อติดตั้งทำไมอ้อยบานซอมร่ม ไอ้ยังนั่นพระปีตีกลางแต่ก็ต้องอาจเพื่อการเชื่อโยกได้สังคมกันการปิดไงตีมาเผยใครแม่กระชั้นนำไปปอนดับปรมปีอันยาท้อกระดงเซ็งกลายบานชุนนำนางอ้อยปูรวดรวนเนื้อตามดองตุเลเซกงเนื้อตุเลเมกงรูเรสสำนองลมเนื้อทันดำใบอภิวัตเหตุธารจนาสมปอนสาวพรเพียบปฏิทานละอดำใบเตรียมปรับปิธีบอลตุเลเนื้อค่ายมีเนชั้นนำไปปอนดับปรมปีขังมกให้การในปูรวดมันอนุวัตสกได้ชุนนำนางนี้อันยาท้อกระดง นังสหการจมุยอังกพิบเปียปอนจัดพิธีนาการรัฐบาลมนตรีสมรสสมรสองค์การบรรดาการเปียตุนเล่ใบลูกเลี้ยงบนเลียบบนโยธาติดตั้งมอตุนเล่หนึ่งเลือกไตตักตุนเล่คือเชื่อสมบัติสาธารณะมันอาจมีมนุษย์มวยกรมรุนในจิกรรมสัตว์อายุจนบานเตะปัญหานี้ดำไว้ทะเนียสวัสดิ์เพียบปฏิทานธรรมชีตตุนเล่นังคนเพียบตักอัญญาโทรรัฐทัพวาลเตยยกจัดตกดาดอสไรการในนี้โดยเชื่อเลิศสมารถใดตะตูนเขาเตยกรบสติมนุษย์นังจิบเพียบรุนในระบอบปรวด โลกจัดตกวิทยาการจำเรียบปวดรอดในตามจรังตุนเลจังท่าจิกากายลำอปาริทันสะอาดก่อปัญใต้บากาบันดันเจนุเฟลังปมปราดได้สัมปะเตียนสกมกัดคือจิกมหอระบายาท้อหายอาจยังประตูกาตวะระบายการระบายาท้อกรงเซนตรายกาปิชนำปีปอนดับประมุยเอาดังทาปวดรอดรุนเอตามจรังตุนเลนึงเลือกไตตักขนมกรงเซนตรายมีจำนวนเชียงใบดอยกรุษาได้ขนมนุมีนปวดรอดขมายเชียงสามสเปรย์รอยอัญญาท้อกรงจำเรียบจนจิตวิตนามแต่งนุเติร์ติตังทำไมเนอ กิโลเมตรเลยดับบุญพลอยเชิดเลยปรำปีถนนสังกัดสามกีกรงสตึงไตรพลอยเตอร์ประเทศลาวเมื่อต้นปีในชนชิดเวียดนามแตงนุบานรูเรจันปีมอตุนเลจำนวนปีกรุษาหายขยมมันโสธีอาศัยสไลปิคายสตึงไตรในแคทซิมรีบแอนอเวนเปิดเชี่ยสากุมสังกัดชิลกรงซิมรีบได้จิตไนมวยในกิจการปีทุนเทียนทอมจิตนังจีเวชมรอขนมบังตุนเลซับบานรถขึ้นทา ปัจจุบันนี้สัตว์กำรอได้รู้นักนงดำบอนตุนเลซับโดยเจียมโบสฟาเปรียมนึ่งปูทลันจิตดามกลุ่มปุงแต่บัดบ้องสเตอร์แต่พดปูจอหายสมรุนนี้สลับสิกได้รีการบอลลูกห้องสาวหยุด สหกุมกสิกรปราปรัตตึงสังกัดเจียวกรงซิมเรียบอัมพิวนิวออยมนตรีจุลพอลประจำนุบังตุนเลซาบจุยกาปีจีวัตสัตว์ฟาเปรียมหนึ่งละมูลสัตว์เจียจรันประเภทติดออยบานกุงวงนุขนงระดาวปรางและบานมกดอลไฮเน่
ការអំពាវនាវធ្វើឡើងដោយសារតែគេដឹងថានៅរដូវប្រាំងពេលដែលភ្លើងចាប់ផ្ដើមឆេះព្រៃរនាមគឺបានសម្លាប់សត្វកម្រជាច្រើនប្រភេទដូចជាពស់ថ្លាន់និងសត្វស្វាព្រាមជាដើមប្រធានសហគមន៍កសិករប្រើប្រាស់ទឹកអាងទំនប់ជ្រាវគឺលោកគង់មៀងកុល លោកមានប្រសាសន៍នៅព្រឹកថ្ងៃពុធទី8ខែកុម្ភៈថាបច្ចុប្បន្នសហគមន៍របស់លោកកំពុងជួយសង្គ្រោះជីវិតសត្វស្វាព្រាមចំនួន16ក្បាលដែលយកចេញពីក្នុងបឹងទន្លេសាបលោកមានកុលបញ្ជាក់ថាកាលពីអំឡុងខែវិច្ឆិកាឆ្នាំ2016នៅពេលដែលភ្លើងព្រៃឆាបឆេះព្រៃរនាមនៅតំបន់ព្រៃទាល់គឺបានធ្វើឲ្យជីវិតសត្វជាច្រើនដូចជាពស់ថ្លាន់និងស្វាព្រាមបានរងគ្រោះដោយភ្លើងឆេះងាប់ ហើយសត្វខ្លះទៀតដែលអ្នកនេសាទចាប់យកទៅសម្លាប់ដើម្បីធ្វើម្ហូបក្រុមរបស់លោកបានជួយសង្គ្រោះសត្វស្វាព្រាមចំនួន16ក្បាលនិងពស់ថ្លាន់ចំនួន6ក្បាលបើសិនជាយើងមិនបានទៅសង្គ្រោះទេមួយចំនួននេះគឺអាចស្លាប់ទី2ទៀតក្រោយពីភ្លើងឆេះព្រៃរនាមនៅតំបន់ព្រៃទាល់សត្វទាំងឡាយមិនថាតែល្មូនដែលស្លាប់ឆេះស្លាប់ទេគឺអាចកិច្ចចេញពីតំបន់ដែលឆេះព្រៃទាំងឡាយនោះហើយរហូតដល់ឥឡូវគេរងគ្រោះតាមរយៈប្រជាពលរដ្
ក្រុមរបស់លោកក៏នាំគ្នាចាប់សត្វស្វាបានខ្លះយកមកសង្គ្រោះរហូតមកដល់ពេលនេះមានថតជាប់រូបភាពម៉ោនេះគឺថាដើមផ្សែងដើមនៅខ្មៅទុកនេះនៅទីសាក់ខ្ញុំក៏មានដែរអត់មានហាក់មកតោងគ្មានឈើរស់មកតោងតែឆៃអលីដោយសត្វឯនៅនោះស៊ីសម្បកកន្សែងហ្នឹងកន្សែងនោះគឺនៅតាស្នោលតែសម្បកអស់ហើយបាទអត់មានហាទេអត់បើសិនមានតែសងគ្រោះតែជួបនឹងជន់ទុច្ចរិតទៅចាប់យកទៅបាយស៊ីណែខ្ញុំរើតែណារួចទេនៅកណ្ដាលទឹកទោះជាយ
ឆ្នាំ 2016 គឺពិតជាមានសត្វព្រៃជាច្រើននៅតំបន់ទន្លេសាបរងគ្រោះដោយសារភ្លើងឆេះព្រៃមែន កាលនោះអាជ្ញាធរខេត្តសៀមរាបបានសហការជាមួយនឹងអង្គការក្រៅរដ្ឋាភិបាលជួយសង្គ្រោះសត្វស្វានិងសត្វខ្លះទៀតបានជាច្រើនលោកគឹមឆៃហៀងឲ្យដឹងថាចាប់ពីសប្តាហ៍ខាងមុខនេះលោកនឹងរៀបចំកម្លាំងព្រមទាំងជំរុញឲ្យមន្ត្រីបរិស្ថានព្រមទាំងមន្ត្រីជលផលចុះធ្វើការអប់រំប្រជាពលរដ្ឋនៅតំបន់បឹងទន្លេសាបកុំឲ្យដុតព្រៃរនាមនិងកាប់រានយកដីបឹងទន្លេសាបធ្វើស្រែចម្ការតទៅទៀតដើម្បីជៀសវាងការប៉ះពាល់ដល់ជីវិតស
នៅប្រមាណជាង2ខែទៀតការធ្វើដំណើរកំសាន្តដោយឡូរីដែលរត់តាមផ្លូវរថភ្លើងនៅខេត្តបាត់ដំបងនិងត្រូវបិទបញ្ចប់ដោយសារអាជ្ញាធរសាងសង់ផ្លូវរថភ្លើងថ្មីនៅទីនោះដំណើរកំសាន្តនេះកំពុងទាក់ទាញភ្ញៀវទេសចរទៅទស្សនាកំសាន្តកាន់តែច្រើនដែលធ្វើឲ្យអ្នករត់ម៉ូតូកង់បីនិងអ្នករត់ឡូរីជាច្រើនអ្នកមានឱកាសដឹកភ្ញៀវទេសចររកប្រាក់ចំណូលដល់ស្រ័យជីវភាពគ្រួសាររបស់ពួកគាត់ជារៀងរាល់ថ្ងៃលោកហុ
ដោយសារមិនបានរត់លូរីដឹកភ្ញៀវទៅលេងកំសាន្តដោយពេលមុនមុននៅរត់លូរីម្នាក់រស់នៅភូមិបោះពូឃុំអូដំបងពីរស្រុកសង្កែខេត្តបាត់ដំបងលោកសោមនេះផ្ដល់បទសម្ភាសន៍ឲ្យអាស៊ីសេរីខណៈរងចាំដឹកភ្ញៀវទៅកំសាន្តនៅព្រឹកថ្ងៃទី8កុម្ភៈថានៅពេលដែលអាញាធរសាងផ្លូវរត់លឿនថ្មីពួកគាត់ប្រមាណ40គ្រួសារនិងបាត់បង់ការងារធ្វើតែម្ដង លោកអះអាងថាសប្តាហ៍នេះភ្ញៀវទេសចរកំពុងសម្រុកមកលេងកំសាន្តតាមលូរីយ៉ាងច្រើនកកកដែលធ្វើឲ្យពួកគាត់អាចរកប្រាក់ចំណូលពីរបរនេះបានប្រមាណពី3 ទៅ 5 ម៉ឺនរៀលក្នុងមួយថ្ងៃ
រដ្ឋាភិបាលគេត្រឡប់ស្ិនគូល្អម្យ៉ាងហ្នឹងគូថាយើងមើលគេធ្វើខាងនោះហើយទៅដឹកកាត់ទុកគាត់ 7 គីឡូហ្នឹងឲ្យរើទៅមុខហ្នឹងចាំហើយខាងនេះហើយគាត់ឲ្យរើនេះចុងគតុយទៅល្អបានយូរបន្តិចណាដឹកចង់ឲ្យអញ្ចឹងឲ្យសល់ពេលបានរត់បានយូរបន្តិចទៀតតទៅមុខទៀត ចំណែកមន្ត្រីប៉ូលីសទេសចរដែលប្រចាំការនៅកន្លែងដំណើរកំសាន្តដោយលូរីនៅឃុំអូដំបងពីមានប្រសាសន៍ថាយ៉ាងហោចណាស់ភ្ញៀវទេសចរអន្តរជាតិមកលេងកំសាន្តក្នុងតំបន់នេះប្រមាណ 200 ទៅ 150នាក់ក្នុងមួយថ្ងៃលោកបន្ថែមថាអ្នកដែលនិយមធ្វើដំណើរដោយមធ្យោបាយមួយនេះភាគច្រើនមកពីសហគមន៍អឺរ៉ុបជនជាតិជប៉ុនចិននិងសហរដ្ឋអាមេរិកជាដើមអត់អីខ្ញុំជាសមាជិកនៅនេះខ្ញុំរងចាំធ្វើការជូនភ្ញៀវបរទេស ដែលមកជិះលរីកំសាន្តគាត់មកអត់ងាយអត់អីគាត់ជិះកង់ជាម៉ូតូមកខ្លួនឯងគេហៅភ្ញៀវបែកផ្លែខើហ្នឹងខ្ញុំនឹងការពារហើយខ្ញុំសប្បាយចិត្តសន្សុខសុដាប់ធ្នាប់ការពារសុវត្ថិភាពទ្រព្យសម្បត្តិជូនភ្ញៀវភ្ញៀវភាគច្រើនមកជាក្រុមហ៊ុនឬក៏មកជាឯកជនវាចម្រុះមានបែកផ្លែខើមានធួរប្រធានមន្ទីរទេសចរខេត្តបាត់ដំបងលោកធីសារាមានប្រសាសន៍ថា នៅសល់ជាង2ខែទៀតមន្ត្រីជំនាញផ្នែកសង់ផ្លូវរថភ្លើងនឹងចាប់ផ្ដើមដំណើរការរុះរើសង់ផ្លូវរថភ្លើងតំបន់ដែលដំណើរកំសាន្តតាមលូរីចេញចង្អោះដើម្បីសាងសង់ផ្លូវរថភ្លើងថ្មីលោកបន្ថែមថានៅពេលនោះប្រជាពលរដ្ឋនឹងមិនអាចប្រកបរបររត់លូរីនៅលើផ្លូវរថភ្លើងបានដូចពេលមុនៗទៀតឡើយលោកអះអាងថាដំណើរកំសាន្តតាមផ្លូវដែកមួយនេះជាកន្លែងសំខាន់ទាក់ទាញភ្ញៀវទេសចរមកលេងខេត្តបាត់ដំបង ហើយលោករំពឹងថានៅពេលបាត់បង់ដំណើរកំសាន្តដោយលូរីនឹងធ្លាក់ចុះភ្ញៀវទេសចរប្រមាណ56%មកលេងខេត្តបាត់ដំបងតែខ្ញុំសង្កេតមកថាលូរីនឹងគឺមានតែមួយនៅលើពិភពលោកហើយអ្នកដែលធ្វើដំណើរមកបាត់ដំបងជិត 2 ទៅ 3 ដងគាត់បានផ្ដល់អនុសាសន៍មកចំនួនដល់វិទ្យាសាស្ត្រដើម្បីធ្វើផែនការបន្តយុទ្ធផែនការតាមវិស័យសម័យហ្នឹងសម្រាប់ការរៀបចំត្រៀមនិងការរើសកោតវិជារើសរូបតំបន់ហ្នឹងបងលោកបន្ថែមថាអាជ្ញាធរខេត្តបាត់ដំបងត្រៀមសង់ផ្លូវលូរីថ្មីចំនួនផ្លូវរទេះភ្លើងចាស់ដែលមានប្រវែងប្រមាណ 8 គីឡូម៉ែត្រនៅតំបន់រមណីយដ្ឋានប្រាសាទបាណន់ក្នុងពេលឆាប់ឆាប់ ប៉ុន្តែពលរដ្ឋហាក់គ្មានជំនឿថាពួកគាត់នឹងបានទៅរត់លូរីនៅកន្លែងផ្លូវសង់ថ្មីនោះឡើយរបាយការណ៍មន្ទីរទេសចរខេត្តបាត់ដំបងឲ្យដឹងថាភ្ញៀវទេសចរមកលេងខេត្តមួយនេះនៅឆ្នាំ2016មានជាង 600,000នាក់គឺកើនឡើងជាង2%បើធៀបនឹងឆ្នាំ2015ក្នុងនោះភ្ញៀវអន្តរជាតិជាង 90,000 ប៉ុណ្ណាគឺកើនឡើងជាង 2%បើធៀបនឹងឆ្នាំ2015ខ្ញុំបាទហុំចម្រើនអាស៊ីសេរីពីខេត្តបាត់ដំបង លោកអ្នកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទមានរិទ្ធពីរដ្ឋធានីវ៉ាស៊ីនតោនជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗទៀតនៃកម្មវិធីផ្សាយរបស់យើងខ្ញុំនាពេលបន្តិចទៀតនេះ លោកដានៀងកញ្ញាជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពីស្ដាប់ផ្ដោតអំពីអាជ្ញាធរខេត្តស្វាយរៀងនៅមិនទាន់មានគម្រោងជំនឿប្រជាពលរដ្ឋចេញពីកន្លែងក្របបែកគីមីដែលបានកប់នៅក្នុងដីប្រជាពលរដ្ឋជាង 200 គ្រួសារនៅខេត្តកំពង់ឆ្នាំងនិងត្រូវរុះរើផ្ទះដើម្បីយកកន្លែងអភិវឌ្ឍសួនច្បារ ជាប្រធានមន្ត្រីទេសចរខេត្តបរសៃហនុគាំទ្រវិស័យឯកជនបង្កើតទីតាំងកំសាន្តឆ្នេរកោះឋានសួគ៌ដើម្បីទាក់ទាញភ្ញៀវទេសចរហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តបន្ទាប់ដូចតទៅ លោកដានៀងជាទីមេត្រីអាជ្ញាធរមូលដ្ឋាននៅខេត្តស្វាយរៀងនៅក្នុងតំបន់ផ្ទុករបបែកគីមីពីរគ្រាប់ដែលមិនទាន់ផ្ទុះហើយដែលកប់ក្នុងដីអស់ជិត50ឆ្នាំមកហើយនេះនៅមិនទាន់មានគម្រោងច្បាស់លាស់ដើម្បីជំនឿប្រជាពលរដ្ឋចេញពីលំនៅឋានណាឡើយទេ ចាប់បន្ថែមពីនេះទីតាំងកប់ក្របបែកទាំងពីរកន្លែងនោះគឺមិនមានដាក់សញ្ញាសម្គាល់ឬក៏សញ្ញាគ្រោះថ្នាក់ហាមប្រជាពលរដ្ឋមិនឲ្យប៉ះពាល់ខណៈដែលមជ្ឈមណ្ឌលកម្ចាត់មីនកម្ពុជាហៅកាត់ថាស៊ីម៉ាក់ប្រកាសពីទីតាំងកប់ក្របនោះលោកប្រជារាជការពុស្ដាជំវិញបញ្ហានេះ
ក្រុមពលរដ្ឋរស់នៅក្នុងតំបន់ផ្ទុករបាយគីមីហាក់មិនសូវចាប់អារម្មណ៍ទៅនឹងផលប៉ះពាល់ឬគ្រោះថ្នាក់ពីគ្រាប់បាយដែលជាប្រភេទធុងអូស្មានបង្ហៀទឹកភ្នែកនេះទេជាក់ស្ដែងកាលពីថ្ងៃទី1ខែកុម្ភៈនៅពេលដែលក្រុមការងារអាស៊ីសេរីបានចុះទៅដល់ទីតាំងក្នុងបរិវេណវត្តនឹងសាលារៀនក្នុងភូមិកកីឃុំកកីស្រុករមីហែកទីតាំងគ្រាប់បាយទាំងនោះ ដែលទីតាំងទី1នៅមុខសាលារៀនហើយចម្ងាយប្រហែលជា10ម៉ែត្រពីនេះមានក្របបែកមួយក្របទៀតក្បែរការដ្ឋានសាងសង់សាលាឆាន់នៃវត្តកកីមិនទាន់បានដាក់សញ្ញាហាមឃាត់អ្វីឡើយជាងនេះទៅទៀតទីតាំងក្របបែកនៅក្បែរការដ្ឋានសាងសង់សាលាឆាន់ក្រុមកម្មការបានកាប់រំលំដើមឈើនៅចំពីលើកន្លែងកប់ក្របបែកនោះទៀតផងកម្មការម្នាក់ធ្វើការនៅកន្លែងសាងសង់សាលាឆាន់នៃវត្តកកីគឺលោកសុននលឲ្យដឹងថា កាលពីពេលថ្មីៗនេះមានក្រុមការងាររបស់ស៊ីម៉ាបានយកឧបករណ៍មកវាស់វែងស្រាវជ្រាវនៅកន្លែងកប់ក្របបែកនេះលោកឲ្យដឹងដែរថាពេលក្រុមការងារនេះធ្វើការងារចប់គ្មាននរណាប្រាប់ព័ត៌មានអ្វីដល់ពលរដ្ឋនោះទីនេះនោះទេពលរដ្ឋរូបនេះបន្តទៀតថាក្នុងពេលនោះក្រុមស៊ីម៉ាបានចុះស្រាវជ្រាវហើយពួកគេបានដាក់ស្លាកសញ្ញាប្រាប់ពីគ្រោះថ្នាក់ដែរប៉ុន្តែក្រោយពីក្រុមការងារនេះបានធ្វើការរួចរាល់ហើយបានរុះរើស្លាកសញ្ញាទាំងន
ពលរដ្ឋម្នាក់ទៀតរស់នៅភូមិតាវាំងឃុំកកីស្រុករមីហៃខេត្តស្វាយរៀងលោកភោគដាងមានអាយុ65ឆ្នាំ5ដែរថាប្របបាយគីមីដែលទីហានអាមេរិកបានទម្លាក់ដំបងមិនទាន់កប់នៅក្នុងដីនោះទេប៉ុន្តែប៉ុន្មានឆ្នាំក្រោយមកទើបក្រុមពលរដ្ឋនាំគ្នាជីកកប់ពលរដ្ឋដែលរួចផុតជីវិតពីសង្គ្រាមរូបនេះឲ្យដឹងទៀតថា ប្រសិនតំបន់ណាដែលផ្ទុះក្របបែកគីមីនេះមិនអាចឲ្យពលរដ្ឋរស់នៅបានទេព្រោះសារធាតុនៃក្របបែកធ្វើឲ្យហប់ខ្យល់ក្តៅក្រហល់ក្រហាយនិងពិបាកដកដង្ហើមនៅហ្វីលឺវាធ្លាក់មកទៅលើតំបន់ស្លាឆាន់ណាបាទបន្ទាប់មកអានេះអានេះស្លាឆាន់ហ្នឹងបាទអានេះនឹងទៀតមកនៅណីនឹងគាត់នៅដេញដីចឹងបាទអាខ្ទុះនឹងបាទខ្ទុះលឺប្រហែលជាក្របដែរហ្នឹងប៉ះខ្ទុះមកអូយើងនៅម៉ានទេជិតជិតនឹង អានឹងផ្សែងផ្សែងអានឹងផ្សែងឆ្នាំវានោះហើយមកឈូលយមុកកដាស់កដាស់ឆែកឆែកពលរដ្ឋនៅក្នុងតំបន់នេះភ្នាក់ងារច្រើនឲ្យដឹងថាក្នុងបរិវេណសាលារៀននិងវត្តកកីមានកប់ក្របបែកមិនទាន់ផ្ទុះជាច្រើនឆ្នាំមកហើយប៉ុន្តែព័ត៌មាននេះទើបលបីសរសាយកាលពីចុងខែមករាគឺបន្ទាប់ពីមជ្ឈមណ្ឌលកម្ចាត់មីនកម្ពុជាប្រកាសឲ្យដឹងថាមានក្របបែកគីមីពីរគ្រាប់មិនទាន់ផ្ទុះស្ថិតនៅក្នុងស្រុករមីហៃខេត្តស្វាយរៀ
ក្របបាយទាំងពីរគ្របនេះជាប្រភេទក្របបាយគីមីមានទម្ងន់ប្រមាណជាង200គីឡូក្រាមក្នុងមួយគ្រាប់ក្របបាយទាំងពីរជាប្រភេទធំអ៊ូស្មានបង្ហៀតទឹកភ្នែកត្រូវទម្លាក់ពីយន្តហោះរបស់អាមេរិកក្នុងអំឡុងឆ្នាំ1970ដើម្បីបណ្ដេញទាហានកុម្មុយនីវៀតណាមនៅប៉ាយ៉ាក់នេនៃប្រទេសកម្ពុជាចាប់ព្រមដែននៃប្រទេសវៀតណាម ប៉ុន្តែពលរដ្ឋនៅក្នុងតំបន់នេះបានហៅក្របបាយគីមីនេះថាគឺជាធុងថ្នាំព្រោះពួកគេធ្លាប់បានឃើញក្របបាយដែលផ្ទុះរួចហើយមានទម្រង់ដូចនឹងធុងសាំងហើយនៅក្នុងធុងនោះមានកញ្ចប់តូចៗជាច្រើនពលរដ្ឋមានរូបទៀតលោកខុនសកុនប្រាប់ថាលោកធ្លាប់ហាត់ដំបែងក្របផ្ទុះដែលនៅសេសសល់ក្នុងចម្ការរបស់លោកលោកថាដំបែងក្របនោះមានសារធាតុធ្វើឲ្យក្រៅឈួលដោយក្លិនបុកម្រេច ទោះយ៉ាងនេះក្តីពលរដ្ឋរូបនេះយល់ថានៅពេលដែលក្រុមជំនាញជីកកាយក្របបាយយកចេញប្រសិនបើមានឧបករណ៍ខ្ចប់វិចត្រឹមត្រូវមិនចាំបាច់ជំនឿប្រជាពលរដ្ឋចេញក៏បានដែរយល់ដឹងរបស់ខ្ញុំមិនជាឈួលទៅឆ្ងាយប្រហែលទេត្រឹមតែ100 200ម៉ែត្រទេយ៉ាងច្រើនថាយើងប្រយ័ត្នប៉ុណ្ណឹងចុះប៉ុន្តែកាលដែលគេដោះហ្នឹងគាត់ដោះកខ្សែដេញយើងនិយាយចាក់តាមខ្សែតាមជក់ដូចជា 3-4 ម៉ែត្ររយម៉ែត្រនឹងវាអាចស្ងប់វាហើយមិនទៅឆ្ងាយទេហើយគេដាក់នឹងបើសិនតែមានវិធានការដែលកាយយកចេញហើយគេមានវិធានការយកកស៊ូអីមករុំអីប្រុងប្រយ័ត្នអីក៏វាមិនឈួលទៅបានឆ្ងាយដែររបាយការណ៍របស់មជ្ឈមណ្ឌលកម្ចាត់មីនកម្ពុជាបង្ហាញថាសហរដ្ឋអាមេរិកបានទម្លាក់គ្រាប់បែកជាង 2.8 លានសែនតោននៅលើទឹកដីកម្ពុជាក្នុងគោលបំណងកាត់ផ្តាច់ផ្លូវដឹកជញ្ជូនគ្រឿងផ្គត់ផ្គង់ទៅកាន់កងទ័ពវៀតណាមខាងជើងកាលពីអំឡុងឆ្នាំ 1970ដែលធ្វើឲ្យពលរដ្ឋខ្មែរជាង50,000នាក់រងគ្រោះជារឿយៗលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងតែលើកសំណើទៅសហរដ្ឋអាមេរិកឲ្យលុបបំណុលដែលកម្ពុជាជំពាក់សហរដ្ឋអាមេរិកព្រោះរឿងក្របបែកកាលពីពេលថ្មីៗនេះដែរលោកហ៊ុនសែនបានស្នើដល់សហរដ្ឋអាមេរិកម្ដងទៀតឲ្យលុបបំណុលដល់កម្ពុជាដែលអាមេរិកបានផ្ដល់ឲ្យរដ្ឋាភិបាលរបស់សេនាប្រមុខលន់នុលចន្លោះពីឆ្នាំ 1970ដល់ឆ្នាំ 1975ព្រោះលោកចាត់ប្រកាន
การลังปิกาติงกรอบใบดำใบต่ำและสำลับประเจี๊ยปลหรอดขมายตัวอย่างนากระดอยโจ้สารอดอเมริกมันได้บานพอดอจำไล่จีวิจมินได้จีกระโดดดาวรอดทับอีกบ้าเราบอกหลอกคนสั้นมาดองนาลายอายากแกรอดทับตู้สารอดอเมริกประจำกัมพูชีลูวิเลียนไฮอังการปิดไงติใบคายกมเพียธาสารอดอเมริกมันได้บานผิดผิดซาหรือปิจารณาดอกการลูกบอมนลในกัมพูชีจมเปนุตีลูวิเลียมไฮเป็นเจ้าได้ท่าขนมตุสวัชนำการซับบอมนอลได้กัมพูชีจำเป็นสหรัฐอเมริกาขนมสมัยซาทีระนารถขมายมันดาวปีรอยเลียนดอลลาร์สหรัฐอเมริกาหนุ่ยบนไต่ระหุ่นหมกตัวปีนี้บอมนอลนุบานการล้างเจ็ดปรามรอยเลียนดอลลาร์สหรัฐอเมริกาหายลูกทารถทับพิบาลกัมพูชีมันกู้บนโต๊ะตกบอมนอลนี่อาการล้างตีนุลายหายกู้ตัวตัวยกนักเก็ตปรมเพียงตั้งปีตุสวัชนำเก่าสับจุ่มเวงกาตุ่มเล็กกรอบใบนี้ได้ปอลรัตมาเนอร์โนภูมิตะเวียงคมกกีสโลกรูมีไฮแคทสไฟเรียงลูกพกด้างรุมเลือกทามูลฮัตไดล์อเมริกตุ่มเล็กกรอบใบปรุนเอาไปนุ่มเมียนกองตัวเวียดนามได้เอาไปนุ่มกีฮาวทาจีตอบเยกงเมียนรอบรอยปอนเนี่ยเล็กครุ่นนักน้องดับบอลนู่จับปีเอ็นกลายสลายแต่ก็จบฟรีห้องสุดฟรีหนึ่งหอยเวียสายต้องกลายเวียสายสุดฟรีหอยพมเลยจบเลยคืนนั้นอ๋อไม่ต้องไม่กี่ตุ่มเล็กกันนะไม่บันทึกตุ่มเล็กไม่นั้นกระลงปูเยกงเยกงอยู่มาไหนดอยฟรีนึงตามสูงใดนี่นึงชาวได้เราฟรีฟรีนู้นไปมันเลยดอยดอยพมหรือก็ตามแดนในยังตามตะเลเละดำนาคณีได้ลูกคนแสนสนาเตอร์สารอดอเมริกอ้อยลูกบอมนอลเรื่องตุ่มเล็กกรอบใบจิตทำไมมาแช่มันดอลกุมจัดมินกัมพูชีฮาวกาตาซีมะก็จับดาบังฮางตีตังกรอบใบมันตอนประตูนั่งทัวร์สกามาเพียบจิตยกกรอบแต่งลูกเจงจิบันต่อติดรวมมีนักนงแคทปรีเวงนั่งนกแคทสไฟเรียงเมคุมกอกีสโลกรูมีไฮแคทสไฟเรียงลูกดุมสมโอในดังถาโดยซาลูกปลุยบรอมกาสร้างซองการทานสลาชันในจิตตีตังกอบกรอบใบเติบลุกสำหรับจัดประดอลปอดมินตาญาโทธนาเลือการปิดดามชนามปีปอดดับรำปีเตะตรงเรื่องจุ่มเลียโปรดเจนปีลมเนื้อทานนับไปได้กรมจุ่มเนียนจิตหยกกรอบลูกไม่คมทาลูกมันตอนมินกลุ่มโรงจุ่มเลียโปรดอะไรตีให้ลูกโยธากรอบใบนี้มันมินอธิปลคลางตีนุตีปลุกกับขนมได้จิตจานชนามออกหายแต่อันนี้กาปีกาปีกางาเกสังฟังสลาตื้อบัตนาจะดอกปะอันนั้นเยอะอันมาปรับมันกวาดทานนั้นมันมีการปั่นห้าอภิบาลสโลกรูมีไฮแคทสไฟเรียงลูกปิงจี้ดังท่าอันยาท็อแคทสไฟเรียงกรงจุ่มเลียโปรดปีปรำใบร้อยเติมอปอนเนะเจงปีพุ่มนอเปดดอกกรอบใบขนมปาราเวนวอดนังสลาเรียนนกนงพุ่มกอกี้คมกอกี้สโลกรูมีไฮจุ่มนายอาแกนยุบมาแช่มันดอสกามาเพียบกุมจัดมินลูกเฮงรอตนะมันต้อในดังปีเปลวเลียเจละได้กรมกลางอีระบอกลูกเตยจิตยกกรอบใบกีมีเจงปีแคทสไฟเรียงละลายตีได้ลูกบรรเจทามินมูลหัดปีเราศึกษาบันทามเทียบปีตีตังกอบกรอบใบนังการในมวยติดปลุกกรมจุ่มนี้ระบาดสีมะมวยจำนวนกลมปุ้งจะบำเพ็ญการเงินกราวประเตกรมเนปพุ่มในเยธาผู้เกมันประช่างนังกลมโรงจุ่มเลียผู้เกเจนปีพุ่มนุตีปนใต้เตียมเตียงาเท่าหรือเนปแปะป่วนปอดปอดมีหน่อยผู้เกดังจิมุนคลาคลาพองดำใบเตรียมคลุ้นนังซัมเพรียขยมปลายเจ้าสีสไลพนมเป็งจากงานทอคาดกับปงชนังดำเรืออภิเชษรัฐเชียงปีรอยครูซาได้รวนในเลือดได้จำในหมดตะเลในขนมภูมิจงก็เตรรูเริ่มแต่สมัยนำไปยกกันไล่อภิวัตทุนจบ้านในจงคายกุมแพะหรือกอดามคายมีน้าชนำปีป้อนดับพรมปีขังมุกจากเนภูมิมันจำตัวนาการอภิวัตครั้งตะเลนิเตกับได้ปุกเกคละปุ่มเมลัดตะเพียบรูเริ่มแต่ชูจูบเตะนั่งรกพระบังรมลวดไหลจัดได้มือป้อนดาราจิตโนนังกาตะตัวบานได้หมดพลังจากลูกเจ้มเจท่าในการปืนสตาอัมปีปัญหาเนี่ยปรอดขมายนังแจมกำปองออลไอรู้เริ่มแต่สมัยระบกรวนจังไปเลยได้จำในหมดตนเละบรรทัดปีตัวตัวบานปอดเมียนทาปรอดนาได้ตัวตัวยกได้รวนเอากันไล่ทำไมปีอัญญาท้อได้อัดกัดทลายหนูนังมันตัวตัวบานสำนองรู้เริ่มแต่ตามกัจสัญญาได้บานเปิดการปิดด้ามขายมากราชนามปีปอนดับประมุ่ยหนุ่เตะปุเกเมียนลัดตะเพียบแต่ตัวนะได้เต้าจำนายลอยรู้เริ่มแต่พองนังบ้องรุมลวดทลายจะได้พองเนี่ยภูมิจงก่อสังกัดสายชนางมาเนี้ยขนมจำ
ចំណោមជនជាតិចាមប្រាំបួនអ្នកផ្សេងទៀតកំពុងឈរជជែកគ្នាពីបញ្ហាជីវភាពនិងការឈឺថ្កាត់ផ្សេងៗលោកស្រីម៉ាត់អាស៊ីមានប្រសាសន៍ថាគ្រួសារគាត់និងអ្នកភូមិជាច្រើនទៀតខកចិត្តពេលឮថាអាញាធរមិនផ្ដល់សំណងថ្លៃរុះរើផ្ទះចាញ់ពីមាត់ទន្លេក៏រស់នៅកន្លែងថ្មីលោកស្រីស្នើឲ្យអាញាធរពិចារណាផ្ដល់សំណងខ្លះដល់ពលរដ្ឋដើម្បីរុះរើផ្ទះចាញ់ អាយដាមក៏ចាំបានដីនឹងខ្ញុំយល់ព្រមចាញ់មិនតែខ្ញុំសុំចំណងរុះរើនឹងពំពើរយអានេះសំណងក៏មិនឲ្យខ្ញុំហើយឲ្យខ្ញុំបង់ដីបង់មលុះទៀតហើយខ្ញុំមានលទ្ធភាពពីណាពួកអញគិតទៅឲ្យសុំឲ្យអាយដាមអាយដាមមកជួយគិតគួរឲ្យពួកខ្ញុំផងពួកខ្ញុំប្រៃក្រណាស់អត់មានលទ្ធភាពទេពួកអញខ្ញុំរកស៊ីព្រឹកខ្វះងាយងាយខ្វះព្រឹកតាមការបញ្ជាក់ពីអាញាធរខេត្តកំពង់ឆ្នាំងចំពោះពលរដ្ឋណាដែលទទួលយក
ទៅរស់នៅកន្លែងថ្មីឡើយសំណងថ្លៃរស់រើផ្ទះដែលអាជ្ញាធរបានធ្វើកិច្ចសន្យាជាមួយពលរដ្ឋរួចហើយនោះមានតម្លៃចន្លោះពី 7,000 ទៅ 13,000 ដុល្លារចំណែកពលរដ្ឋម្នាក់ទៀតលោកទីនកូបឲ្យដឹងថាផ្ទះរបស់គាត់ចាស់ណាស់ទៅហើយបើរស់រើនឹងបាក់បែកហើយត្រូវការប្រាក់ច្រើនដើម្បីទិញឈើឬគ្រឿងបន្លាស់ផ្សេងៗមកដោះដូរគឺអាចរស់នៅបានលោកថាមុខរបរនេសាទរបស់លោកបច្ចុប្បន្នគ្រាន់តែសន្សំ បងរំលោះថ្លៃចាក់ដីក៏លំបាកផងប៉ុន្តែមកនេះវាមិនសូវបានទេមកពេលណាមកធ្វើឲ្យថ្មីយើទៅយើទៅដល់ដាក់តែមួយថ្ងៃពីរថ្ងៃល្ហែខ្ទេចយើទៅចាប់ផ្ដើមនឹងកចងការគេនឹងយកមកធ្វើមកនឹងបន្តទៀតប៉ុន្តែកន្លែងបងរំលោះនឹងមក1000រត់រួចពីឆ្នាំមកបាទពីឆ្នាំនឹងយើងអាចឆ្លៀតទៅណាដល់ពេលឥឡូវនឹងវាគេថាពេលណាគេតម្លៃដីនឹងមក1000ហ្នឹងគឺអំពិលរយនឹងក៏អត់ដែរដល់ចឹងខ្ញុំថាអញ្ចឹងថ្លៃ
ជួបបញ្ហាបីសំខាន់គឺទី เติมเนี่ยภูมิจิตรานอลอายจัดโดยปีก้าเลือกล่างระบอบปรวัตินี้อภิบาลรองขายกำปงชนางลูกส่วนสวรรณรัฐบัญชีทาปรวัติแตงปีรอยดอบคลองเตะกำปงรู้เนื้อเลือดใดจำในหมอดตนเลขอฉบับหายปมเมียนเพียบรังมอมครองกาใช้บอลประปีคริสตานมิโครหารันบัตโตอายกิจนุเตบัตโตใบจิคริสตานคลาปินัดตายตนเลือกมกระบอจีเจียงเตะสมบัยหรือใดทลีระบอบเนี่ยใช้ปนตายบัตเตอร์กันลายทำไมเมียนเพียบประสาสอบใบยาง ปัจจัยก่อนเตะทีนู้ตีมวยเมียนกลางการเตะสัมเพลสไอ้ดอกก้อนใจเลยกันเอาบ้านถ้าจากใจเลยบ้านกันเฉยเราใส่เราสามีตอนงานสุดสัปดาห์ก็มีอุตบอไทยการุณาพกก้อนในทีนู้คือเมียนปะทานอ๋อมีในทำไมคือเมียนศึกษาเมียนอาทิตย์นี้เมียนเปิดน้อไอ้ก้อนดมอนจวบหนังแสงบ่าบ่ยินกับปีชาเต็งล้อมักน้อบ่าในจุ่มเฮียนลำบงอัญญาโทนังวิสัยไอ้กิจจุนดมเร้าเอาปูรวดติงได้รัวเน้ากันไหลทำไมขนมดมไหลใบป้อนเตยเชียงใบป้อนดอลลาร์ขนมมวยพลอง ดับใบรัวเน่าปนตายปรวัดปมเบี้ยนลัดตะเพียบเต็งเติบอัญญาโถสมรัดติงได้ใจจูนปรวัดได้อัดกัดไถด้านมวยพลังเมียนตมห้มตะตังปลายแมดนังบรรดาลมาพลายแมดปรวัดกรานแต่เจงไทรจะได้จำนวนมวยปอนดอลลาร์จิการสไรไฮเมียนเปิลบังรมลุ่ยระยะเปิลปีชนำ អញ្ញាធោខេត្តកំពង់ឆ្នាំងកំពង់រៀបចំសណ្ដាប់ធ្នាប់និងអភិវឌ្ឍច្រាំងទន្លេផ្សារក្រោមដោយប្រើរយៈពេល5ឆ្នាំកិច្ចចាប់ពីឆ្នាំ2015ដល់ឆ្នាំ2019កម្រោងនេះបានអនុម័តឲ្យអនុវត្តដោយក្រុមប្រឹក្សាខេត្តហើយអញ្ញាធោដែលចុះអនុវត្តគម្រោងធ្លាប់អះអាងថាគ្រប់ផ្ទះរបស់ពលរដ្ឋមិនត្រូវបានរុះរើដោយពុំមានសំណងឬគោលនយោបាយដកដូរអ្វីនោះទេត្បិតផ្ទះមួយចំនួនតែមាត់ទន្លេមិនស្របច្បាប់ក្តី តាមគម្រោងអាជ្ញាធរសហការជាមួយវិស័យឯកជនធ្វើសួនច្បារនិងជើងទេមាត់ទន្លេប្រវែងចិត្ត2គីឡូម៉ែត្រចាប់ពីមុខវត្តលោកយាយទេរហូតដល់ស្ថានីយ៍ទឹកស្អាតអានកោឋិតនៅភូមិចុងកោះសង្កាត់ផ្សារឆ្នាំងគម្រោងនេះប៉ះពាល់ដល់តូបលក់ដូររបស់អាជីវករចំនួន200បីតូបផ្ទះសំបានរបស់ពលរដ្ឋជាង300ខ្នងក្នុងនោះមានផ្ទះខ្លះមានបានកម្មសិទ្ធិស្របច្បាប់និងខ្លះទៀតពុំមានច្បាប់អាសាមីកត្រង់ចម្ពោះមួយមេត្រា 2 បានធានាការដក
ដោយសមរម្យនិងយុត្តិធម៌ច្បាប់នេះក៏បានធានាការទូទាត់សំណងជំនន់ដោយសមរម្យនិងយុត្តិធម៌ឲ្យបំរើផលប្រយោជន៍សាធារណៈនិងផលប្រយោជន៍ជាតិដោយធ្វើការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធរូបវន្តសាធារណៈត្រង់ចំណុចនេះអភិបាលរងខេត្តកំពង់ឆ្នាំងលោកស៊ុនសុវណ្ណរតន៍ថាជំហានទី1នៃការផ្លាស់ទីនេះនឹងធ្វើតែទៅលើពលរដ្ឋមានផ្ទះតូចគូទៅមាត់ទន្លេចំនួន216ដបក្នងសិន បច្ចុប្បន្ននៅសល់តែម្ចាស់ផ្ទះចំនួន6ខ្នងទៀតប៉ុណ្ណោះក្នុងចំណោម216ដបគ្រួសារដែលមិនព្រមផ្ដិតមេដៃថានឹងទទួលយកដីឬសំណងជាថវិកាដើម្បីរុះរើផ្ទះចាញ់ខណៈដែលអាជ្ញាធររៀបចំប្រព័ន្ធទឹកភ្លើងនៅកន្លែងថ្មីចិត្តរួចរាល់ហើយនោះអ្នកតាគាត់មានដីអីនេះចិត្តហ្នឹងគាត់ទិញហើយអញ្ចឹងណាគឺគាត់អត់ត្រូវការដីទេគាត់យកសុំថវិកាហ្នឹងគាត់ទៅនៅកន្លែងដីគាត់ថ្មីថែមដល់ឥឡូវសម្រាប
ដោយលោកឈួរចន្ទឌឿនកាលពីថ្ងៃទី30ខែមករាបានព្រមមានចាត់វិធានការយ៉ាងម៉ឺងម៉ាត់តាមផ្លូវច្បាប់ចំពោះអ្នកញុះញង់ឲ្យមានការតវ៉ាដែលលោកហៅថាជាបុគ្គលអគតិភូតផលបោកប្រាស់ ទន្ទឹមគ្នានេះលោកក៏អំពាវនាវឲ្យពលរដ្ឋចូលរួមអនុវត្តគោលការណ៍អភិវឌ្ឍនេះកុំជឿលើការឃោសនាឬបោកបញ្ឆោតរបស់ជនអគតិទោះជាយ៉ាងណាចំពោះការផ្ដោតសំណងរុះរើផ្ទះឬដោះដូរទីតាំងរស់នៅថ្មីនេះអ្នកភូមិចុងកោះខ្លះសម្ដែងការមិនពេញចិត្តនិងនាំគ្នាតវ៉ានៅសាលាបនភូមិចុងកោះម្ដងហើយកាលពីចុងខែមករាឆ្នាំ2017ក្រោយពីសកម្មភាពតវ៉ានោះតំណាងពលរដ្ឋ3នាក់ត្រូវសមាជិកកោះហៅទៅសាកសួរដោយសង ថាជាអ្នកបំផុសបំផុលឲ្យពលរដ្ឋប្រឆាំងនឹងការអភិវឌ្ឍរបស់អាជ្ញាធរហើយពលរដ្ឋក៏ស្ងប់ស្ងាត់ទៅវិញខ្ញុំបាទចិនជេថាអាស៊ីសេរីពីខេត្តកំពង់ឆ្នាំង ចាប់ពីខេត្តប្រសែនុអនុវិញប្រធានមន្ត្រីទេសចរខេត្តនេះស្នើដល់ប្រតិបត្តិការទេសចរទូទៅសហការជាមួយអាជ្ញាធរដើម្បីរួមគ្នាអភិវឌ្ឍបង្កើតតំបន់ទេសចរថ្មីៗឲ្យបានច្រើនទីតាំងបន្ថែមទៀតសម្រាប់ផ្ដល់ជំរើសកំសាន្តជូនភ្ញៀវទេសចរជាតិនិងអន្តរជាតិដើម្បីឲ្យបានចូលទស្សនាជាច្រើនថែមទៀតនៅថ្ងៃខាងមុខសូមលោកអ្នកនាងកញ្ញាស្ដាប់សេចក្ដីរាយការណ៍របស់លោកដែនអជិជា ប្រធានមន្ត្រីទេសចរខេត្តព្រះសីហនុលោកតាំងសុចិត្តក្រឹស្នាស្នើដល់វិស័យឯកជនឬប្រតិបត្តិការទេសចរទាំងអស់នេះមូលដ្ឋាននេះឲ្យបង្កើនគុណភាពសេវាកម្មទេសចររបស់ខ្លួនឲ្យមានគុណភាពនិងបើកធ្វើអាជីវកម្មត្រូវសុំការអនុញ្ញាតច្បាប់ពីស្ថាប័នពាក់ព័ន្ធឲ្យបានត្រឹមត្រូវលោកក្រឹស្នាគាំទ្រប្រតិបត្តិការទេសចរដែលបានអភិវឌ្ឍតំបន់ទេសចរថ្មីៗជាច្រើនទីតាំង សម្រាប់ផ្ដល់ជូនភ្ញៀវទេសចរចូលទៅកំសាន្តមានដូចជាកោះថានសួរឆ្នេរភ្លោះកោះរងប្រកបដោយសុភមភាពតាមបែបធម្មជាតិនិងមានអនាម័យគួរជាទីគយគុណហើយយើងចង់បានឲ្យការវិនិយោគនេះប្រកបដោយគុណភាពនិងការទទួលខុសត្រូវដូចជាការរៀបចំនៅរំលានកោះផានសួរអញ្ចឹងដែលខ្ញុំប្រទួលបានចុះទៅពិនិត្យទីតាំងហ្នឹងឃើញមានការរៀបចំបានល្អហើយសំខាន់គឺសូមឲ្យគាត់ចូលរួមបន្តថែរក្សាបឋានអនាម័យធនធាននៅតំបន់ កន្លែងដែលគាត់វិនិយោគហ្នឹងដើម្បីឲ្យមានការតេជៈទីមកថែមសូមឲ្យគាត់រៀបចំបង្កើនសកម្មភាពកំសាន្តបន្ថែមទៀតដើម្បីឲ្យគេអាចស្នាក់នៅបានជួរឆ្នេរកោះឋានសួរឬឆ្នេរភ្លោះកោះរងគឺជាតំបន់ឆ្នេរប្រកបដោយសុភមភាពតាមបែបធម្មជាតិ ទើបត្រូវបានប្រតិបត្តិការទេសចរមួយចំនួនរួមសហការគ្នាបង្កើតឡើងថ្មីកាលពីចុងឆ្នាំ2016 បច្ចុប្បន្ននេះឆ្នេរកោះឋានសួរគេសង្កេតឃើញមានភ្ញៀវទេសចរជាតិអន្តរជាតិពិសេសភ្ញៀវទេសចរជនជាតិចិនបានចាប់អារម្មណ៍និងចូលទៅកំសាន្តជាបន្តបន្ទាប់និងមានចំនួនរាប់រយនាក់ក្នុងមួយសប្តាហ៍នាខែមករាដើមឆ្នាំ2017នេះ ប្រធានក្រុមហ៊ុនGTVC Speedboat កម្ពុជាលោកទាវិចិត្រដែលបានរួមសហការបង្កើតឆ្នេរកំសាន្តថ្មីមានឈ្មោះកោះឋានសួគ៌ឆ្នេរភ្លោះកោះរងស្វាគមន៍ចំពោះសារអំពាវនាវរបស់ថ្នាក់ដឹកនាំមន្ត្រីទេសចរខេត្តព្រះសីហនុដែលទទួលដល់វិស័យឯកជនចូលរួមបង្កើតតំបន់ទេសចរសម្រាប់ជាការទាក់ទាញកំណើនភ្ញៀវទេសចរឲ្យចូលមកទស្សនាខេត្តជាប់ឆ្នេរសមុទ្រមួយនេះឲ្យបានច្រើនអ្នកថ្ងៃអនាគត លោកបន្តថាតំបន់កំសាន្តកោះឋានសួគ៌ឆ្នេរភ្លោះកោះរងដែលទើបអភិវឌ្ឍថ្មីនេះគឺមានឆ្នេរខ្សាច់សក្បុសមានទឹកសមុទ្រថ្លាឆ្លុះមានផ្កាថ្មស្រស់បំព្រងនិងមានត្រីសមុទ្រជាច្រើនប្រភេទនៅបាតសមុទ្រសម្រាប់ជាជម្រើសផ្ដល់ជូនភ្ញៀវទេសចរអាចចុះមុជទឹកនិងទស្សនាជីវៈចម្រុះនៅក្នុងបាតសមុទ្រយ៉ាងសប្បាយរីករាយ
លោកទាវិចិត្រអីដឹងថាភ្ញៀវទេសចរទាំងជាតិអន្តរជាតិដែលចង់ធ្វើដំណើរទៅកំសាន្តនៅកោះឋានសួគ៌ឆ្នេរភ្លោះកោះរុងអាចធ្វើដំណើរតាមកប៉ាល់ឬអូបដឹកភ្ញៀវទេសចរហើយអាចធ្វើដំណើរវិលងាយមកដៃគោកវិញក៏បាន ទីមួយមហូបមានលក់នៅលើហ្នឹងគឺធានាថាມັນថ្លៃគឺលក់នៅដោយទីផ្សារខាងលើយ៉ាងម៉េចគឺយើងលក់ដូរគ្នាចឹងសំខាន់គឺយើងដោតខាងគឺចង់ឲ្យភ្ញៀវគាត់ទៅស្គាល់នៅកន្លែងកោះខាន់សួរហ្នឹងតែម្ដងគឺយើងចង់ឲ្យបានស្គាល់ឲ្យបានប្រពរភ្ញៀវគូកន្លែងហ្នឹងគឺជាកន្លែងថ្មីកន្លែងតែទាក់ទាញមួយធម្មជាតិប៉ិតៗ ចំណែកម្ចាស់កប៉ាល់ដឹកភ្ញៀវទេសចរចេញទៅកំសាន្តតាមកោះរបស់ក្រុមហ៊ុន Island Speedboat Cambodia លោកស្រីសុយស្រីមុំដែលបានសហការអភិវឌ្ឍតំបន់ទេសចរកោះឋានសួគ៌ឆ្នេរភ្លោះកោះរុងលោកស្រីមានប្រសាសន៍ថាដើម្បីរួមចំណែកទាក់ទាញកំណើនភ្ញៀវទេសចរឲ្យចូលមកទស្សនាខេត្តព្រះសីហនុឲ្យបានច្រើនមានថ្ងារអនាគតក្រុមហ៊ុននេះបានរួមសហការបង្កើតតំបន់កំសាន្តឆ្នេរកោះឋានសួគ៌សម្រាប់ផ្តល់ជូនភ្ញៀវទេសចរមានដូចជា
ការសេវាថ្នាក់នៅនៅលើកោះឋានសួរឆ្នេរភ្លោះកោះរុងគឺភ្ញៀវទេសចរជាតិអន្តរជាតិអាចជ្រើសយកទីកន្លែងស្នាក់នៅជាលក្ខណៈគ្រួសារមានដូចជាបឹងកាឡូឬផ្ទះដាច់ដោយឡែកពីគ្នាមួយមួយនិងបោះតង់សម្រាប់ការស្នាក់នៅរបស់ភ្ញៀវទេសចរទៅតាមចំណង់ចំណូលចិត្តលោកស្រីសួយស្រីមុំបញ្ជាក់ថាឆ្នេរកោះឋានសួរដែលទើបអភិវឌ្ឍថ្មីគឺមានជម្រើសកំសាន្តជាច្រើនប្រភេទសម្រាប់ផ្ដល់ជូនភ្ញៀវទេសចរជាតិអន្តរជ
ជីមូតូទឹកឬអុំទូកំសាននៅតាមឆ្នេរមានដោះព្រៃកោងកាងជីមូតូទឹកឬអុំទូកំសាននៅតាមឆ្នេរនឹងធ្វើដំណើរកំសាន ដែលបើកធ្វើអាជីវកម្មបម្រើវិស័យទេសចរត្រូវឲ្យមានគុណភាពពិសេសត្រូវសុំច្បាប់អនុញ្ញាតធ្វើអាជីវកម្មពីក្រសួងស្ថាប័នពាក់ព័ន្ធនិងរដ្ឋបាលខេត្តព្រះសីហនុឲ្យបានស្របច្បាប់របាយការណ៍របស់មន្ត្រីទេសចរខេត្តព្រះសីហនុបង្ហាញថាឆ្នាំ2016នេះទទួលបានភ្ញៀវទេសចរជាតិអន្តរជាតិកើនឡើងជាង20,000រយ ក្នុងនោះភ្ញៀវអន្តរជាតិមានចំនួន73នាក់និងភ្ញៀវជាតិទទួលបានជាង1,271,000នាក់ឆ្នេរសមុទ្រខេត្តព្រះសីហនុមានប្រវែង167គីឡូម៉ែត្រមានខ្សាច់សស្អាតទឹកសមុទ្រថ្លាឆ្នេររាក់ទឹកធ្លាក់ផ្កាថ្មអូសៀនជាតិនិងមានកោះចំនួន32មានជីវៈចម្រុះធម្មជាតិស្រស់ស្អាតជាសក្តានុពលក្នុងការអភិវឌ្ឍវិស័យទេសចរខ្ញុំដែននយោជជាពីកោះឋានសួគ៌ឆ្នេរភ្លោះកោះរងខេត្តព្រះសីហនុ ជាបន្តទៅទៀតនេះខ្ញុំបាទមានរិទ្ធសូមជូនព័ត៌មានបញ្ចប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបន្តស្នើសុំឲ្យរដ្ឋបាលអាមេរិកថ្មីលុបបំណុលកម្ពុជាដែលជំពាក់កាលពីសម័យរដ្ឋាភិបាលលោកលន់នល់ក្នុងទសវត្សរ៍ទី 70 ក្នុងពិធីបញ្ចុះខណ្ឌសមាព្រះវិហារនៅភ្នំពេញលោកហ៊ុនសែនបានចំអកឲ្យសហរដ្ឋអាមេរិកថា អាមេរិកទម្លាក់គ្រាប់បែកលើកម្ពុជាហើយទាមទារលុយពីខ្មែរថែមទៀតការបញ្ជាក់គោលជំហររបស់កម្ពុជាពេលនេះជាការឆ្លើយតបទៅនឹងព្រឹត្តិការណ៍របស់ស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាពាក់ព័ន្ធនឹងបំណុលកម្ពុជាកាលពីថ្ងៃទី 3 ខែកុម្ភៈឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាលោកវីលៀមហៃប្រាប់អ្នកសារព័ត៌មានថាសហរដ្ឋអាមេរិកមិនដែលបានពិភាក្សាឬពិចារណាដល់ការលុបចោលបំណុលកម្ពុជាដែលជំពាក់នោះទេ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអំពាវនាវឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងអស់ត្រូវបញ្ជាក់ថាខ្លួនជាវិស័យឯកជននិងមិនមែនជារបស់រដ្ឋទេលោកក៏បានអំពាវនាវឲ្យប្រជាពលរដ្ឋត្រូវពិនិត្យលទ្ធភាពមុននឹងខ្ចីលុយពីមីក្រូហិរញ្ញវត្ថុរីឯអ្នកសេដ្ឋកិច្ចថាការអំពាវនាវរបស់រដ្ឋាភិបាលជារឿងត្រឹមត្រូវប៉ុន្តែជំរុញឲ្យរដ្ឋាភិបាលបង្កើតការងារក្នុងស្រុកឲ្យបានច្រើនដើម្បីជួយប្រជាពលរដ្
លោកនាងកញ្ញាអ្នកស្ដាប់ជទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងប្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លានឃ្លាតឡើយចា៎នាងខ្ញុំម៉ៅសុធានីខ្ញុំបាទមានរិទ្ធព្រមទាំងក្រុមការងារទាំងអស់នៃអាស៊ីស្រីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា